Ok ជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Home KH Official នៅក្នុងថ្ងៃនេះខ្ញុំមានចំណេះដឹងមួយចង់ចែករំលែកទៅដល់បងប្អូនអំពីរបៀបនៃការធ្វើ Thumbnail ដើម្បីឲ្យវីដេអូរបស់យើងកាន់តែមានភាពទាក់ទាញឲ្យគ្រាន់តែគេមើលឃើញទៅលើ Thumbnail របស់យើងនឹងធ្វើគេចង់ចូលទៅមើលបាទអញ្ចឹងសូមចាប់ផ្ដើមតែម្ដងអញ្ចឹងយើងចូលក្នុង kinemaster ហើយបងប្អូនចុច new project នេះមកហើយចុចទំហំ 16.9 ចូល media ចូល background បន្ទាប់មកទៀតរើស background ណាមួយក៏បានដែរណាសម្រាប់ខ្ញុំគឺយកពណ៌សហើយខ្ញុំចុចលើវាមកហើយចុចកន្លែងនេះដើម្បីឲ្យសេរីពណ៌ណាព្រោះខ្ញុំចង់សេរីពណ៌បាទហើយតិចមកបាទអូខេខ្ញុំយកប៉ុណ្ណឹងបាទបន្តមកទៀតបងប្អូនត្រូវសរសេរចំណងជើងពីវីដេអូដែលបងប្អូនចង់ធ្វើណាសម្រាប់ខ្ញុំសូមសរសេរថា how to make a YouTube thumbnail with kinemaster okay how to make a YouTube thumbnail with kinemaster ហើយសូមដូរដាក់ពណ៌ក្រហមបងប្អូនអូសចុះមកខាងក្រៅមកហើយបិទ shadow អូខេបន្តមក text ហើយចុចលើអានេះម្ដងទៀតដើម្បីដូរ font អូខេចុចលើអក្សរ A ពីរដងនេះមកសូមដាក់ font នេះហើយអូខេស្រីវាមកល្មមឲ្យស្អាតមកណាអូខេដោយសារតែខ្ញុំធ្វើវីដេអូខ្លីៗចឹងខ្ញុំអត់សូវចិត្តផ្ចង់ទេដើម្បីកុំឲ្យខាតពេលយូរអូខេបន្តមកទៀតបងប្អូនត្រូវតែជ្រើសរើសរូបភាពណាមួយដែលបងប្អូនចង់ដាក់សម្រាប់ខ្ញុំសូមរើសរូប kinemaster ដែលសារខ្ញុំធ្វើក្នុងកម្មវិធី kinemaster អូខេបាទសរសេរអត្ថបទម្ដងទៀតអូខេបងប្អូនដាក់ពណ៌ក្រហមដដែលចូលទៅបិទ shadow អូខេអូ font kinemaster បាទបន្តមកទៀតខ្ញុំសូមរើសដាក់ logo របស់ channel ខ្ញុំមកបាទហើយសរសេរអត្ថបទម្ដងទៀតមកចូល layer ចូល text អូខេសេថារបៀបធ្វើ thumbnail ក្នុង kinemaster ក្នុងកម្មវិធី kinemasterអូខេ
ចូលទៅបិទ shadow ម្ដងទៀតអូខេដោយសារតែពណ៌នេះវាអត់សូវច្បាស់អញ្ចឹងខ្ញុំត្រូវតែសេរីពណ៌ណាវាលិចអូខេហើយខ្ញុំចូលទៅដូរ font ខ្មែរណាអូខេចុចវាមកអូខេយ៉ា sorry ចូល layer ចូល text អូខេហើយសេថាសេឈ្មោះ channel របស់ខ្ញុំ home kh visual ដាក់ពីខាងក្រោមនេះមកអូមកខាងក្រោមដើម្បីបិទ shadow បាទអូមកខាងលើដើម្បីដូរ font អូខេហើយ text បាទចឹងខ្ញុំសូមធ្វើតែប៉ុណ្្នឹងទេអូខេសូមបងប្អូន screenshot វាមកដើម្បីយើងកាត់យករូបភាពហ្នឹងទៅដាក់ជា thumbnail បានណាបាទបន្តមកទៀតបងប្អូនចេញមកខាងក្រៅមកដើម្បីចូលទៅកាត់វាបាទជាដំបូងគឺបងប្អូនត្រូវតែចូលទៅក្នុង gallery នេះចូលទៅក្នុង gallery ហ្នឹងមកហើយបងប្អូននឹងឃើញនេះកន្លែងរូប screenshot បាទជាបន្តបងប្អូនចុចទៅលើខ្មៅដៃនេះមកហើយតម្រឹមទាញវាស្មើយកទៅរូបកណ្ដាលទៅណាអូខេបន្តមកចុច save មកចឹងយើងបានរូបសម្រាប់ដាក់ thumbnail យើងហើយអូខេបន្តមកទៀតសូមចូលទៅកាន់ Google Chrome បាទហើយមកលើពាក្យថា YouTube បាទហើយយក desktop size ចុចលើ trace 3យក desktop size អូខេយករួចហើយអូខេហើយបន្តមកទៀតបងប្អូនត្រូវចុចលើនេះមើលខាងក្រោមនេះ YouTube Studio ចុចលើវាមកមានមកបងប្អូននៅកាន់ Studio របស់បងប្អូនហើយបន្តមកចុចទៅលើនេះសញ្ញាព្រួយឡើងទៅលើហ្នឹងដើម្បី upload file អូខេចុចទៅលើហ្នឹងមកចុចលើ file បន្តមកទៀតត្រូវចុចទៅលើនេះវីដេអូដែលបងប្អូនចង់ផុសមកវីដេអូដែលខ្ញុំចុចទៅលើមួយនេះចុះអូខេវីដេអូដែលខ្ញុំបានធ្វើមកហ្នឹងហើយសេចំណងជើងពីវីដេអូរបស់បងប្អូនមកខ្ញុំសេពីវីដេអូខ្ញុំដែលខ្ញុំធ្វើ upload sorry how to make a YouTube thumbnail with kinemasterអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេកន្លែងនេះសំខាន់ជាងគេកន្លែងនេះយើងត្រូវដាក់ thumbnail ហ្នឹង
video ហ្នឹងគឺផ្ដោតសំខាន់ទៅលើកន្លែងហ្នឹងហើយចុចទៅលើវាមកបានហើយយើងទៅរើស thumbnail ដែលយើងធ្វើនៅក្នុង kinemaster បាញ់មិញហ្នឹងបានអញ្ចឹងនេះគឺជារូបដែលខ្ញុំខំកាត់វាមកដើម្បីធ្វើ thumbnail អូខេអញ្ចឹងយើងផុសវាទៅវានឹងឃើញហើយអូខេអញ្ចឹងយើងអុសខាងគៀនហ្នឹងមកហើយចុចលើពាក្យថា next ចុចលើ next ម្ដងទៀតចុចលើពាក្យថា public អូខេអញ្ចឹងវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណសម្រាប់ការទស្សនាតាមវីដេអូដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា